ញោអត់មានបរិច្ចាគចេកណាក់បកផ្លង់ហីអត់បរិច្ចាគដល់ចេកតបងធ្វើបងអូនធ្វើអានេះអានេះនោះអស់ដល់ពេលអានេះអូនធ្វើដែរអត់អើយចេះញ៉ៃចេះហីចេះពីនឹងព្រមមិនណាត្រង់ស្នាមមានទុកអ្នកធ្លាក់មកបាទអ៊ំពូមេងរីករាយតាមដានសកម្មភាពដាក់លូនិងផ្លូវបាទផ្លូវនេះនៅសល់200ម៉ែត្រទៀតផុតហើយអ៊ំពូមេងប៉ណ្ណេះដាក់លូសិនអ៊ំពូមេងបាទខ្លាចលូខែធ្លាក់ភ្លៀងមករកកន្លែងទឹកហួតបានធ្វើឲ្យដាច់ផ្លូវណាអ៊ំពូមេងបាទអានេះខាងបងញនបាទគាត់អ្នកដាក់បាទលូ11កង់គាត់អ្នកដាក់គាត់អ្នកទិញមិនមែនគាត់អ្នកដាក់ទេប៉ុន្តែខាងខ្ញុំអ្នកមកដាក់បាទហើយខាងនោះ11កង់អានោះជាបាទជំនួយក្រុមរបស់ខ្ញុំទើលអំពូមីងបាទអានេះជំនួយបងញនដាក់លូនេះព្រោះដាក់ផលប្រយោជន៍គាត់ច្រើនណាស់អំពូមីងបាទផលប្រយោជន៍គាត់ច្រើនហើយខាងនោះខាងពួកខ្ញុំអ្នកដាក់11កង់ដែរអញ្ចឹងគាត់អត់មានអ្នកដាក់គឺខ្ញុំមកដាក់ខាងផនខ្ញុំផងតែដាក់ផងគាត់ផងអញ្ចឹងអពុកមកខ្វះអីឈើនោះបដឹកនោះរត់ទៅលុយដល់នេះអីរត់លុយទុយនេះកាលណាចាំរិននេះឆ្លាតអើយឆ្លាតប៉ាវាអត់សុំទេបាទ
ណាយកាត់អុសទៅនោះដេកមកត្រេះហើយយើងពុំមានយើងដល់ពេលចិត្តដល់គ្នាវាយើងត្រឡប់ពងមកថាបន្តិចចូលប្លុកយើងបោះជីកនេះបោះជីកខ្ចីយើងនេះដល់យើងដាក់ក្នុងស្អីថាវាបន្តតាមស្ញាមានធួរមកហើយស្អរហើយក្រោកគេហ្នឹងហ្នឹងឯងយើងពុតទៅរៀបមកត្រេះត្រេះសាច់ភីចេញលឿនលេខលេខយុគទុសេវក្លេពីងអូរ៉ៃរ៉ៃមកនោះសុំលុយមកញ៉ាលោកប៉ាពូត្រេកតើគូរីយំមិនចាគេនិយាយកាប់នេះនេះអាចអាចតែចុយเอาเป็นตัวเดียว
ាត់ទេនេះនេះនេះស្មងនឹងខ្សាច់ហ្មងទៅអត់លុបដាក់ខ្សាច់ហើយនេះស្មងហ្នឹងបាត់បាត់ទៅបើជួយជាងឯខ្លួនមកតែជួយរត់ដឹកទឹកអត់ហុកត្រឹមនេះត្រូវឯងមានហុកអត់មានតែគេនេះគឺអត់ចង់ជិះចូលទៅដាក់ទៅប្រុងតែមិនមកខាប់ទេដល់ទៅវិញdalam
bạn đấy nhé. Okay.
ខលួរហើយកែជាញមិនមកចូលដល់ទេផុតបាត់ហើយទៀតមកអុយមកមកហាទៀតអីមកវ៉ាអុយជួយជីអូចាំញ៉ារ៉ាទៅវិញចុះទីហើយអលិទ្ធិដល់ថ្ងៃអូមកមកទីខ្ញុំទៅទៅយកអស់អត់លក្ខុំទៅចង់ទីបងyou
xem. ពមីលចេះជាងគីចេះជាងពីណាប៉ុណ្ណេះបាច់ចាប់ពមីលទៅលឹកអីមកណណចេះចេះចេះតិចតិចគាត់អើចិត្តតែដាក់ស្ទីស្ទីអីថាបានធ្វើការងារផ្សេងទៀតទៅជុលតែខ្លៃពីណាបើចាំទៅណាចាំលើកចាំតែមកជើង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 មកខាងដល់មិនជិះទៀតហើយអស់ក៏វាលើកមិនរួចមកស្លីលើកទៅបាក់យ៉ាអីគីនេះអូនដែរចេញមកលើកមកជួយលើកអូគេនោះបោះហើយមកកន្លែងហ្នឹងហ្វឺអីបងហ្នឹងដែរមកនេះហើយលឿនបាត់ទឹកមកឡោហើយអល់ម៉ងធ្វើម្ណងទៀតហើយកាច់ទៅគេមកទៅទៅជើងមករុញសងខលបានលើកខាងនេះក្រោយមានណាធ្វើម្ណងដូចខ្ញុំឯងធ្វើម្ណងធម្មតាទូដេកស្វែងមកងឹតមកសំណងសំណងសំណងចាក់បេតុងសំណងចាក់លូធ្វើធម្មតាយកវាពុតឡើងមកបែកមាត់លូអីមិនពីខោះយ៉ាក់វិញទេរ៉ាគឺគេចាល់ត្រាំងរើចាល់ចាក់ស្កាក្រុមហ្នឹងមានជុលមូលទៅក្រុមជុលទៅទៅទៅក្រុមរើលើកឡើងមកតោដៃពីក្រុមនេះទៀតមកចាប់ពូមិនឈឹមអឺអីកងមកទូថារំរបំថាទេដៃមកលៀងមកកពេចបាត់ផោទៅយាយបានមកកពេចបាត់ផោហ្នឹងនោះ3ទៀត4អូយដៃផំពូខ្ញុំត្រាំណាត្រាំមិនខំអត់ជឿហើយកំពុងខាសទៅពីបោតក៏រោខាងកបោតអញ្ចឹងហើយអុយសំសំហ្នឹងអត់ពីឡាមានឡានកណ្ដូលអីអាចស្វាត់ទៅហៅស្វាត់អាចស្វាត់ទៅមកវិញទៅមកគ្នាចេកទៅគ្នារស់ទៀតថ្ងៃមកស្ព្រេចទីហ្នឹងណាតោះទីស្ព្រេចហ្នឹងមិនចូលទៅធំទៅទៅ
ជើងព្រមបេះព្រិចនេះណាបេះជើងព្រមបានទៅដីកាលជិះវាដាក់ម៉ូតម៉ូតបាក់លើម៉ូតកែនេះចេញនេះផុតទៅហើយចាំពូធ្វើមើលអើចឹងបាទបាទនេះអានេះពមៀនសក្រោយវិញចេះអត់ទេបងអាហ្នឹងទុកហ្នឹងហើយណាចាំពមៀនមកមួយទៀតនេះយូរទៀតហ៎បាទបែកជើងណងនេះនេះវាចំត្រេកតោយើងមានគំរូព្រះយើងមកជួយទីនេះគាត់ទីនេះបើនេះតោអូននឹងអូនទៅស្រីនៅចំត្រេះទៀតបាទអីបាទនេះបាទហួយអឡោះយល់ចាអូយត្រង់ល្អនេះភ្លេចពីពួកលីសង្កេតតោលើកនេះទុកតែហោះទេមិនទេលើកខ្ញុំមិនពីអានេះទេហោះតោរត់ហើយនេះអញ្ចឹងបាយទូលកោតមកទៅរកអូកោតយេចេញមកឃើញឲ្យមរឹងណាមកយេមេស្បាយទូលណាស់ទីដៃណាស់ស្ងាត់ទៅទៅមកទៅទៅទៅបាទទៅវិញយេអត់លើឃើញបានស្អាតមកលេខំអូស្លាប់នេះវាស្រាច់បាទពូពីពូណាស់នេះបែកហើយពុកតាច់បាទចាប់ទីទៅអស់ទីទេទុកហាក់ថ្ងៃយូរវិញណាប្រែលួយញ៉ាំថាមិនហើបទេចាល់ដៃក្រុមអីលួយញុកពេទេមិនហើបអត់ញុកលើលូកកាយប្រងងល់ដៃយូររួយទៅយូរមកដល់
អូយជាក់ជាក់ដូចអូទេរឹកបើថ្ងៃបាត់ខ្នោដាក់ជាមើងណាពួកអាយដូចដាក់ទីតិចតិចមកលើកមកលើកអត់គលោនិយាយទេអាចឈប់នេះក៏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 អូខេតើតើបងគិតណាស់គឺស្មងពុកអង្គសពគេនិយាយស្មងស្មងគិតថានេះពុកងនេះគឺស្មងសពអូណាក្នុងហ្នឹងអត់ងាយវិញអង្គសពអូអត់មានទេអីទេវាក្រៅខៃទៅប្រេះអើយមិនបាយទេយើងមិនមានដឹងហូបទេណាខ្ញុំយកកាត់លុយដូចគេហុកហុកខ្ញុំអូយខ្សែអត់នោះទៅមកវិញនោះម៉ងនំបេក្នុងទីទីថ្មីខ្ញុំដាក់ឲ្យហើយលើវាមិនរួចណាថ្ងៃលើស្មងបេអត់មានទេអីមកលើមកប្រាប់ហើយជឿអីទេខ្ញុំគមែនបាទគេព្រមតោទេដៃវាផុងហ្នឹងខឹកខឹកជួយទៅជុំវាសុខាកាយពុកពុកមានវិញចូលប្រុសចង់បាច់ដល់ដៃទីប្រុសមកមានព្រលីបោះត្រីឡាំមកទេអត
ទីនេះគឡើងទៅទៀតទៅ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 មកមកវិញទៅយើងមកអេជ្រុលឆ្នាំណាមានអាគីញ៉ាអោស្អល់លើមិត្តវិញត្រង់តែឆ្នាំទីមកខ្ញុំជ្រុលលេងមកទៅចាំញ៉ាំទៅវិញនោះរីកទៀតដល់ទីនោះមកទេព្រៃមកអត់មិនដល់ទៅមកមកកាន់មក
កើតទៅអីដូចដែលហ្នឹងស្រួលនេះគេហៅថាអឺនេះអ
ូហាយោគីបងរំបីនេះអូយសោតទៀតនោះទីសានហើយទីនេះនោះទីអត់សំដីខុសទីឡាបអាយលីលីទៅនេះនោះអើស្អីបើអត់ដល់ត្រឹមដាក់លូអស់ក៏រឹកទៅមានចាំនោះទៅលៀបអីចាំគាត់ទៅពុយទេចាំយើងហូបបាយរឹងហើយនោះមកខាត់លេខ2វើអាយ៉េមកដល់មកអាយ៉េមកយ៉ាប់លេងយ៉ាប់ផត់មួយអូខ្ញុំកូនញ៉ាំយ៉ាប់យើងមួយនេអាណត្តិអូ
ជើងបាត់ហើយវិញនោណារ៉េបិជើងនេះទុកខ្លះអត់ទៅថាអាចជិះមិនអូយខ្លាចញ៉ាំហើយអត់ជិះตกพองจิ๋วเอาไว้ให้ข้าให้เจ้าเยอะต่อผู้ขาดช่องผู้
ឯធំណាដាក់លុយThank you.
អ្នកធ្វើទូងធ្វើអត់រីជើលើកដូចច្រាំផ្សេងជើលើកដូចកន្ត្រៃលាក់មឹងហើយជើដាក់បែបនេះអូហេមិនដេកមកកណាត់ប៉ុណ្ណេះហិងក៏ដាក់ដល់ក្រុមហ្នឹងហើយប្រមូលចាប់ប្រមូលវិញជួយណែនាំផងបាត់ថែមខ្មែងសោះដឹងអីទេហើយដល់ពេកនេះពេលដល់ពេកចាស់ប្រាប់ទៅអត់ស្ដាប់750 760 ស្មោះអណាធំបើបើវិញសូវលិចដីដឹកធ្ងន់អីនេះខ្ញុំតាំងវិធាននេះយើងអានោះរត់តាំងនោះដូចសាច់ទៅតែខែខែផ្សារទីវិធីគេប្រាក់នៃសាច់អូនេះលើទីធំពីលឺហើយវាស្រស់អានេះប្រហែល650ហើយដាក់ទីចូលកត់ណាទីចូលណាទីចូលមានណាទីណាទីចូលណាខ្ញុំវិញខោដល់យីដល់បានទីយុទ្ធរៈអូយទីយោមកដល់ហើយខ្ញុំពីមុនខ្ញុំរៀបស្មើដល់ឲ្យកាត់មកដល់ដាក់ដូចខ្ញុំទេកពស់ញ៉ែឡោហើយដូចដាក់ត្រង់ឡើងដូចពស់ផលិតត្រូវសិនអានោះបើសិនបើតែងក្តាក់ស្តង់ដារគេគេមានលុយគេចាក់សាបពីក្រមហើយបានគេរៀបនោះវ៉ាន់ស្មើណាដល់ស្មើប៉ះគាត់ទៅធ្វើប៉ុណ្ណេះអស់3 4 500
ឡៃចាក់ខាងក្រុមទៀតឡៃចាក់ខាងក្រុមទៀតឡៃអីទៀតក៏វិលមុខដល់នេះលូមកកន្លែងនេះឲ្យសូន្យ 1,500 ក៏មិនដឹងសំចាក់កំពុំទៀតទៀតអូចានេះហូហងស្មមលេនេះគាត់ដាក់ដល់គ្នាប្រអត់ចូលប្លោះផងហ្នឹងកាយប្លោះហ្នឹងអត់ហ្នឹងកាយដីដាក់ថ្មីបានអីឲ្យវាចូលប្លោះហីលេទៀតទៅបាត់ធំមកណាលោកអូនក៏តែមានគ្នាបាត់បាត់តតៃលឺលឺបាត់តតៃអស់នេះនំគ្នាបាត់ទៅលឺបន្តិចyou
បាទអ៊ំពូមីងដាក់បានបញ្ចប់ហើយអ៊ំពូមីងបាទវគ្គទី2បាទគឺបានបញ្ចប់ហើយគឺមកផ្លាស់គឺ11កង់អ៊ំពូមីងបាទនេះបាទបិទបង្ហើយអ៊ំពូមីងមកផ្លាស់ហ្នឹងមួយអីដីពលពលនោះអពមីងបាទមានតែប្រញលុកទេអពមីងបាទប្រាក់ជាឡៃរវល់បាទអ្នកចាក់ដីផ្លោតបន្តអមនេះក្រៅគ្រឹកពេញបាទនេះគឺមកផ្លាស់ទៀតអមនេះបាទផ្លាស់តែមាន11កង់បាទនេះនេះបានបាត់រួច2ថ្ងៃអមនេះបាទនោះបានបង្ហើយម៉ាញ់បាទអត់អូនមានអីច្រើនតែអំពមីងបាទមានតែប៉ុណ្ណេះបើមានកំហុសខុសឆ្គងពាក្យពេចន៍ណាំសំរុំសំខាន់តែអភ័យទោសរកកំហុសឆ្គងបាទទីស្នាក់ឪពុកអ្នកម្ដាយអំពមីងទាំងអស់គ្នាបាទពេលនេះខ្ញុំបាទសូមជូនពរពុកម៉ែបងអំពមីងជួបតែសេចក្តីសុខសេចក្តីចម្រើនផុតពីជំងឺផ្សេងផ្សេងបាទណាពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលាចាំជួបគ្នានៅវគ្គក្រោយនេះបាទគុណច្រើន